ជំរាបសួរខ្ញុំឈ្មោះដានីចាអរគុណដែលបានត្រឡប់មកឆានរបស់ខ្ញុំម្ដងទៀតនៅថ្ងៃនេះចាថ្ងៃនេះខ្ញុំមានចំណុចមួយដែលខ្ញុំគិតថាសំខាន់ដែលចង់លើកមកចែកចាយសម្រាប់ជួយរំលែកទៅដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់និយាយអំពីកាតមួយដែលវាមានសារៈសំខាន់បំផុតដល់មនុស្សនៅសហរដ្ឋអាមេរិកគ្រប់រូបគឺចាំបាច់ត្រូវតែមានហើយបើសិនណាអត់មានកាតនេះទេគឺយើងមិនអាចធ្វើអ្វីបានទាំងអស់ចាគឺកាតនេះគឺមាន9ខ្ទង់គឺហើយណាមួយទៀតកាតនេះគឺជាកាតមួយដែលថារដ្ឋាភិបាលគេបើកឲ្យមនុស្សគ្រប់រូបដែលនោះរស់នៅសហរដ្ឋអាមេរិកដូចជាអ្នកដែលថាសញ្ជាតិរបស់គេឬក៏អ្នកដែលមានសិទ្ធិរស់នៅពេញលេញនៅសហរដ្ឋអាមេរិកនេះឬក៏អ្នកដែលថាមានសិទ្ធិធ្វើការនៅសហរដ្ឋអាមេរិកហើយនឹងកូនងាដែលទៅបង្កើតដំបូងគឺចាំបាច់ត្រូវមានកាតនេះថាបងប្អូនចង់ដឹងទេថាខ្ញុំនិយាយអំពីកាតអ្វីចាអញ្ចឹងចាំខ្ញុំប្រាប់គឺកាតនេះគេហៅថាកាត Social Security Card គឺកាត Social Security Card នេះបានបង្កើតឡើងតាំងពីឆ្នាំ1936ចាដោយសារអីដោយសាររដ្ឋាភិបាលគេចង់តាមដានពីក្រុមហ៊ុននីមួយៗហើយនឹងពីបុគ្គលិកធ្វើការនីមួយៗចង់ដឹងថាតើគេធ្វើការក្នុងមួយឆ្នាំរកប្រាក់បានប្រមាណចាដើម្បីគេតាមដានពីប្រាក់ចំណូលរបស់បុគ្គលិកដែលធ្វើការនីមួយៗចាមិនត្រឹមតែប៉ុណ្ណោះគឺកាតនេះគឺមានន័យថាដល់ពេលណាយើងដឹងថាយើងធ្វើការរដ្ឋាភិបាលគេដឹងថាយើងធ្វើការមួយឆ្នាំបានប្រមាណអីប្រមាណនឹងងាយស្រួលគេហៅថានៅចុងឆ្នាំយើងធ្វើតាក់ចាធ្វើតាក់នៅប្រាក់ចំណូលដែលយើងធ្វើការបានហ្នឹងចាគឺដើម្បីងាយស្រួលធ្វើតាក់ថាយើងធ្វើបានមិនបានចាហើយណាមួយទៀតគឺកាតនេះវាមានសារៈសំខាន់ដើម្បីរដ្ឋាភិបាលគេដឹងចាយពោជាលេខប្រចាំខ្លួនបុគ្គលយើងម្នាក់ណាដើម្បីឲ្យគេដឹងពីប្រវត្តិរូបរបស់យើងហើយនឹងបញ្ជាអ្វីដែលគេចង់ឆែកឆេរគឺនៅលើកាតនេះគឺកាតនេះដែលវាមានសារៈសំខាន់ដែលខ្ញុំចង់បញ្ជាក់មកគឺថាគឺកាតនេះគឺអនុញ្ញាតឲ្យមនុស្សគ្រប់រូបដែលមានសិទ្ធិរស់នៅសហរដ្ឋអាមេរិកហ្នឹងគឺមានសិទ្ធិទៅសុំការងារធ្វើទៅសុំលុយគេហៅថាអាត្រែតបើសិនណាយើងដល់អាយុដែលយើងត្រូវអាត្រែតឬក៏បើយើងមានភាពពិការពីការងារឬក៏ភាពពិការដែលធ្វើការងារមិនបានគឺយើងអាចប្រាប់លេខកាតហ្នឹងទៅគឺដើម្បីយើងទៅសុំពីលុយកាក់ពីផ្នែកខាងហ្នឹងចាគឺកាតហ្នឹងវាមានសារៈសំខាន់ដោយសារអីគឺមានន័យថាយើងត្រូវការលេខដែលនៅលើកាតនេះដើម្បីទៅរកការងារធ្វើគឺត្រូវឲ្យយើងបញ្ជាក់ពីលេខនៅលើកាតហ្នឹងឬក៏បើសិនណាយើងត្រូវបំពេញกระดาษស្នាមសុំផ្នែកខាងដែលសម្បត្តិពេទ្យសុខភាពចាសម្បត្តិពេទ្យសារងធានារ៉ាប់រងឬផ្នែកខាងសុខភាពឬក៏យ៉ាងណាក៏គេត្រូវការឲ្យយើងបញ្ជាក់ពីលេខហ្នឹងដែរឬក៏បើសិនណាយើងមានភាពពិការអ្វីមួយយើងធ្វើការងារឲ្យគេអត់បានយើងត្រូវសុំលុយពិការពីផ្នែកខាងការងារឬក៏ពិការដែលថាយើងធ្វើការអត់បានសោះក៏យើងត្រូវការបញ្ជាក់ពីលេខហ្នឹងដែរចាហើយណាមួយទៀតបើសិនណាយើងត្រូវទៅសុំលុយរដ្ឋឬក៏បំពេញกระดาษស្នាមសុំឲ្យរដ្ឋជួយដើម្បីបើកទៅដោះគោបើអីជួយកូនយើងកូនអីគេហៅថា work ហ្នឹងគឺយើងត្រូវការបញ្ជាក់ពីលេខកាត9ខ្ទង់នេះទៀតចាមិនត្រឹមតែប៉ុណ្ណោះយើងត្រូវការបើសិនណាយើងត្រូវទៅដាក់ដំងសុំយកកាតVisa Master Credit Card អីយកមកចាយក៏គេត្រូវការយើងបំពេញបញ្ជាក់ពីលេខហ្នឹងដែរហើយនឹងយើងទិញផ្ទះជួលផ្ទះទិញឡានយើងដាក់សេវាដែលថាទឹកភ្លើង gas អីក៏ដោយក៏គេត្រូវការឲ្យយើងបញ្ជាក់ពីលេខ9ខ្ទង់នេះដែរដើម្បីគេយកលេខហ្នឹងទៅឆែកឆេរពីប្រវត្តិរូបដើម្បីចង់ដឹងថាយើងមានប្រវត្តិរូបល្អមិនល្អធ្លាប់ជាពាក់គេសងគេទៀងទាត់ពេលវេលាគេត្រូវការយើងកក់យ៉ាងណាអីក៏ដោយក៏គេត្រូវឲ្យយើងបញ្ជាក់ពីលេខនេះដើម្បីចាដើម្បីថាឲ្យយើងត្រូវកក់ឬមិនកក់ចាដើម្បីបញ្ជាក់ពីប្រវត្តិរូបរបស់យើងហើយដូចជាខ្ញុំនិយាយមិញកាត credit card credit អីក៏ដោយ
គេឆែកឆេរពីប្រវត្តិរូបលេខហ្នឹងដើម្បីចង់ដឹងថាគេគួរតែឲ្យយើងយកកាតហ្នឹងយកមកចាយឬក៏អត់ឲ្យតិចឲ្យច្រើនអីស៊ីសងតាមនៅលើលេខហ្នឹងគឺឆែកឆេរពីប្រវត្តិរូបរបស់យើងប្រវត្តិរូបការជំពាក់ណាចាហើយមិនត្រឹមតែប៉ុណ្ណោះទៀតគឺយើងត្រូវការលេខហ្នឹងគឺបើសិនណាឧទាហរណ៍បើយើងចង់ដូរឈ្មោះចាយើងមិនពេញចិត្តឈ្មោះដែលយើងប្រើសប្តាហ៍ថ្ងៃយើងចង់ដូរឈ្មោះឬក៏យើងរៀបការយើងត្រូវដូរឈ្មោះក៏យើងត្រូវបំពេញกระดาษស្នាមទៅកន្លែងតុលាការបំពេញกระดาษស្នាមគឺដូរឈ្មោះយើងត្រូវបញ្ជាក់ពីលេខ Social Security Number នេះដែរជាលេខសម្គាល់ខ្លួនរបស់យើងចាអញ្ចឹងគឺសំខាន់គឺលេខទាំងអស់នេះគឺយើងត្រូវការមកចប់សម្រាប់ការរស់នៅស្រុកនេះចាហើយខ្ញុំមិនដឹងថានៅស្រុកផ្សេងប្រទេសផ្សេងគេត្រូវការគេប្រាក់មានលេខសម្គាល់ខ្លួនបែបនេះដែរឬយ៉ាងណាខ្ញុំអត់ដឹងទេយ៉ាខ្ញុំគ្រាន់តែដឹងថាខ្ញុំនៅសហរដ្ឋអាមេរិកគឺគេតម្រូវឲ្យអញ្ចឹងណាចាហើយណាមួយទៀតគឺដូចខ្ញុំនិយាយបាយមិញអញ្ចឹងគឺលេខនៅលើកាតហ្នឹងវាមាន9ខ្ទង់អញ្ចឹងលេខ3ខ្ទង់ខាងមុខ2ខ្ទង់នៅកណ្ដាលហើយ4ខ្ទង់នៅខាងចុងហ្នឹងអញ្ចឹងយោងទៅតាមលេខ3ខ្ទង់ដំបូងដែលខ្ញុំក៏លេខមើលហ្នឹងខ្ញុំអាចសន្និដ្ឋានមើលដឹងទៀតថាលេខហ្នឹងធ្វើចេញមកពីរដ្ឋណាដូចជាបងប្អូនយើងមកដល់សហរដ្ឋអាមេរិកដំបូងចុះនៅរដ្ឋមួយណាមុនគេគឺខ្ញុំអាចមើលដឹងថាកាតហ្នឹងធ្វើចេញពីរដ្ឋហ្នឹងចាអញ្ចឹងចាំតិចទៀតខ្ញុំនឹងបង្ហាញបងប្អូនឲ្យចេះមើលដូចគ្នាដែរចាអញ្ចឹងលេខ3ខ្ទង់ដំបូងគឺហៅថាលេខ area number ហើយលេខកណ្ដាលគេហៅថាលេខ group number ហើយនឹងលេខចុង4ខ្ទង់គេហៅថា serial number គឺលេខ3ខ្ទង់ដំបូងគឺអាហ្នឹងលេខហ្នឹងគឺលេខសម្គាល់បញ្ជាក់ថាតាម zip code ដែលយើងមកនៅផ្ទះដំបូងដែលយើងតាមពេញកាតហ្នឹងណាគឺយើងនៅឯ zip code មួយណាហើយលេខកណ្ដាលគឺជាលេខសម្គាល់តាមលេខរៀងគេដាក់ឲ្យតាមលេខរៀងអញ្ចឹងទៅហើយលេខ4ខ្ទង់ចុងក្រោយនេះគឺជាលេខដែលសំខាន់ជាងគេនៅលើកាតហ្នឹងណាចាខ្ទង់ដំបូងនៅខ្ទង់ចុងក្រោយហ្នឹងគេហៅថាគឺជាលេខការងារហើយលេខទី2គឺលេខគេហៅថាប្រចាំខ្លួនរបស់យើងលេខទី3គឺជាលេខប្រចាំក្រសួងសន្តិសុខមាតុភូមិហើយលេខទី4គឺជាលេខតំណាងឲ្យក្រសួងបរទេសចាក្រសួងការបរទេសអញ្ចឹងជាលេខសំខាន់ហើយចំពោះយើងតេតាណាតណីក៏ដោយគេឲ្យយើងបញ្ជាក់ពីលេខ4ខ្ទង់ចុងក្រោយហ្នឹងហើយលេខទាំងអស់ហ្នឹងតែ9ខ្ទង់ហ្នឹងគឺយកល្អយើងត្រូវទន្ទិញឲ្យចាំមាត់ណាសូត្រដូចមេរៀនអញ្ចឹងទន្ទិញឲ្យចាំមាត់ព្រោះលេខនេះគឺយើងមិនអាចគេហៅថាបាត់វាបានទេចាហើយណាមួយទៀតយើងត្រូវទិញឲ្យចាំមាត់ហើយយើងយកទុកនៅកន្លែងឲ្យល្អដាក់ចាក់សោនៅទូដៃទូអីចឹងទៅកុំឲ្យយកអាកាសអាស៊ីនហ្នឹងជាប់តាមខ្លួនខ្លះលោយើងបាត់ហើយអ្នកខ្លះទៀតថាអូទុកអាស៊ីននៅផ្ទះទៅយើងកូពីមួយទុកយកតាមខ្លួននៅអាហ្នឹងក៏វាដូចហ្នឹងពីព្រោះបើសិនណាយើងបាត់កាបូបបាត់អីនឹងបាត់ទាំងការនឹងដូចគ្នាចាអញ្ចឹងគឺពេលណាដែលបាត់ការហ្នឹងវាមានបញ្ហាធំចាដូចខ្ញុំនិយាយចឹងព្រោះមនុស្សគ្រប់រូបនៅស្រុកនេះយើងទីពឹងទៅលើលេខហ្នឹងចាព្រោះជាលេខសម្គាល់ខ្លួនរបស់យើងលេខប្រវត្តិរូបរបស់យើងអញ្ចឹងយើងត្រូវទុកនឹងឲ្យចាំខ្លួនចាំមាត់ទៅកុំឲ្យប្រាប់អ្នកណាឲ្យដឹងគឺលេខហ្នឹងលុះត្រាតែថាផ្នែកខាងក្រសួងធំដែលគេត្រូវការបញ្ជាក់ចាំយើងឲ្យគេបើថាមិនចឹងទេមនុស្សសាមញ្ញយើងមិនអាចទៅប្រាប់គេថាលេខរបស់យើងលេខប្រមាណអីប្រមាណទេណាចាពីព្រោះអីគឺអញ្ចឹងវាគេអាចយកលេខយើងទៅប្រើតាមផ្លូវខូចបានណាកូនចៅយើងក៏យើងមិនអាចក៏មិនគួរថាចែកចាយឲ្យកូនដឹងដែរលុះត្រាថាកូនយើងទីពឹងកូនទាំងស្រុងគេជួយបំពេញกระดาษស្នាមអីឲ្យយើងអានឹងចាំយើងទុកចិត្តបើថាមិនចឹងទេកុំចេះតែឲ្យកូនដឹងពីព្រោះកូនខ្លះក៏យើងអាចទុកចិត្តបានកូនខ្លះទៀតក៏យើងទុកចិត្តអត់បានចាកូនដែលយើងទុកចិត្តអត់បានគឺយើងខ្លាចតែគេយកកាតហ្នឹងទៅបំពេញយកអាកាត credit card អីហ្នឹងដាក់ឈ្មោះយើងចាដាក់ឈ្មោះយើងដាក់ស្គាល់ឲ្យតែគេស្គាល់លេខ Social Security Number របស់យើងហើយគេស្គាល់ថ្ងៃខែកំណើតហើយអាសេដ្ឋានយើងគឺសិចហ្មងចាប់រឿងហ្មងអាហ្នឹងគេអាចយកប៉ុណ្ណឹងទៅដាក់ apply យកកាត credit card យកមកចាយកាត Visa Master អីហ្នឹងយកមកចាយដាក់ឈ្មោះយើង
អាហ្នឹងគឺបញ្ហាធំចាពីព្រោះអីគឺដល់ពេលសម្បត្តិទាលុយមកអ្នកណាជាអ្នកទទួលខុសត្រូវគឺយើងនឹងឯងព្រោះឈ្មោះរបស់យើងចាហេតុតែខ្ញុំចង់បញ្ជាក់ពីចំណុចសំខាន់នេះគឺព្រោះវាមានរឿងពិតកើតឡើងច្រើនអ្នកមែនតើចាច្រើនអ្នកដែលថាទុកចិត្តគេឯងឬក៏កូនចៅឲ្យគេពេញក្រដាសស្នាមឲ្យអញ្ចឹងណាដល់ពេលមានគ្រួសារច្រើនដែលថាកូនលួចយកលេខកាតរបស់ម្ដាយហ្នឹងហើយនឹងព្រមទាំងថ្ងៃខែកំណើតហើយនឹងអាសេដ្ឋានយកទៅបំពេញយកកាត credit យកមកចាយចាគេផ្ញើមកគេឲ្យរាប់ពាន់ដុល្លារណាចាដល់ពេលកូនបានមកយកកាតហ្នឹងសបាយដៃទៅអូសចាយទិញអាវ៉ាវ៉ាន់អីសបាយអញ្ចឹងទៅលេងដល់ពេលសម្បត្តិផ្ញើទាលុយមកគឺឈ្មោះម្ដាយអត់ដឹងអត់ចេះអង់គ្លេសមិនដឹងថាជាកាតជាទុកចោលវាចេះតែហួស delay គេផ្ញើមកទៀតផ្ញើមកច្រើនលើកសន្និសីទហើយទៅគេសិតតែផាកទៀតយើងអត់បានបង់គេទៀងទាត់ពេលវេលាគេផាក$35ពីលើនឹងក្នុងមួយខែចាព្រោះជាហិចការប្រាក់ទៀតចាការប្រាក់ហើយការយឺតយ៉ាវបានបង់គេទៀតហើយយើងអត់ដឹងខ្លួនចាយើងអត់ដឹងថាកូនយើងជាអ្នកយកទៅយកឈ្មោះយើងយកប្រវត្តិរូបយើងយកទៅធ្វើអញ្ចឹងណាចាដល់ពេលសម្បត្តិផ្ញើទេលុយមកក៏អត់ចេះអង់គ្លេសមីងមួយហ្នឹងគាត់ចេះអង់គ្លេសគាត់យកឲ្យគេមើលហើយគេបានបញ្ជាក់មកថាឈ្មោះមីងយកកាតហ្នឹងយកទៅអូសឥឡូវហ្នឹងគេផ្ញើសម្បត្តិទេលុយឥឡូវគេផាកថ្លៃយឺតយ៉ាវបានបង់ឲ្យគេផងហើយគេយកការប្រាក់ទៀតចាអញ្ចឹងគឺវាពី3តំណណាចាឧតាថាទៅ3តំណការយើងអូសចាយការប្រាក់ហើយនឹងការយើងបង់គេយឺតយ៉ាវពេលវេលាហ្នឹងគេផាកទៅលើនឹងទៀតអញ្ចឹងយើងត្រូវស្វែងរកឲ្យគេតេសវេសវាទៅតម្រាំតាតាក់តងទៅគេបានហើយនិយាយបញ្យល់ប្រាប់គេថាអូមិនមែនជាខ្ញុំទេចាយមានគេលួចបន្លំយកឈ្មោះខ្ញុំជាកូនឬឧទាហរណ៍ថាជាកូនខ្ញុំអីចឹងទៅហើយដល់ពេលអញ្ចឹងទៅយើងពិបាកដែរជួនកាលយើងដឹងថាកូនរបស់យើងហើយទៅប្តឹងកូនយើងវាពិបាកណាតែយើងរាយការណ៍ប្រាប់គេសួរអ្នកឯងចង់ប្តឹងអត់ហើយបើសិនណាហើយគាត់មិនដំបូងគាត់មិនដឹងថាកូនគាត់ទេគាត់ថាកូនគាត់ល្អកូនគាត់មិនគួរធ្វើមិនធ្វើអញ្ចឹងទេដល់ពេលដេញដោលសួរគេថាអ្នកឯងត្រូវតែសួរព្រោះនេះឈ្មោះអ្នកឯងតើអ្នកណាស្គាល់ប្រវត្តិរូបរបស់អ្នកឯងច្បាស់លាស់សួរនាំទៅគិតមើលទៅសួរចោះសួរឡើងគឺកូនខ្លួនឯងឃើញទេកូនខ្លួនឯងអ្នកយកប្រវត្តិរូបម្ដាយយកទៅប្រើអញ្ចឹងបានកាតនឹងមកអញ្ចឹងឥឡូវគេសួរឥឡូវអ្នកឯងចង់ប្តឹងកូនស្រីអ្នកឯងឬក៏អត់បើសិនណាប្តឹងគេនឹងចាប់ផ្ដើមធ្វើក្តារស្នាមបើសិនណាយើងប្តឹងទេរឿងហ្នឹងគឺមានន័យថាអ្នកឯងត្រូវតែបង់សងទៅការចាក់ហ្នឹងចាអញ្ចឹងបានវាមានសារៈសំខាន់ណាចាកុំឲ្យចាយផ្ដេសផ្ដាស់ទៅគេថាតើព្រោះកាតហ្នឹងយើងអាចបើសិនណាគេយកកាតហ្នឹងបានតែយើងគេអាចធ្វើម៉េចគេអាចយកទៅប្រើដើម្បីប្រព្រឹត្តបទអក្រិតចាប្រព្រឹត្តបទអក្រិតគឺគេយកលេខហ្នឹងទៅដូចខ្ញុំនិយាយចឹងគេអាចទៅបន្លំធ្វើជាយើងចាគេបន្លំពេញกระดาษស្នាមទៅគេថាអូคล้ายថាគេឈ្មោះដូចរបស់យើងអញ្ចឹងនេះលេខ social របស់គេថ្ងៃខែកំណើតអាស័យដ្ឋានតែបានអស់ហ្នឹងគេលួចប្រវត្តិរូបយើងសពបែបយ៉ាងចាអញ្ចឹងកុំថាឡើយដូចអ្នកខ្លះវត្តរូបមិនល្អទៅជួបផ្ទះគេក៏មិនបានដាក់ទូរស័ព្ទក៏មិនបានហើយជំនឿអ្នកខ្លះទៀតជាពាក់តាក់ច្រើនណាជាពាក់រត់ណោះចាធ្វើការអត់បងពុនអត់បងអីជាពាក់គេច្រើនហើយដល់ពេលអញ្ចឹងទៅចង់កែប្រវត្តិរូបមានតែយកអីមានតែលួចអាកាស social របស់គេហ្នឹងយកទៅប្រើចាបន្លំធ្វើជាអ្នកដតីអញ្ចឹងទៅគឺអ្នកហ្នឹងមានឈ្មោះជាប់ឈ្មោះខូចហើយអញ្ចឹងគឺមានន័យថាយើងត្រូវតែបារម្ភរឿងហ្នឹងយើងត្រូវតែបារម្ភយើងត្រូវតែគិតចាព្រោះអីវាសំខាន់ណាចាហើយសំណួរមួយទៀតដែលខ្ញុំចង់បញ្ជាក់សួរទៅបងប្អូនថាធ្វើម៉េចយើងនឹងដឹងថាគេយកមានអ្នកគេលួចបន្លំយកកាត social យើងយកទៅប្រើគឺយើងបើសិនណាយើងចេះអង់គ្លេសឬក៏មិនចេះយើងរកអ្នកដែលគេចេះទៅអាចទេទៅតំណតំណងចាទៅលេខទូរស័ព្ទក៏លេខ1 877 438 4338
យើងអាចទេទៅសួរគេហើយប្រាប់ដោយលេខ social របស់យើងទៅដើម្បីចង់ដឹងថាមាននរណាគេធ្លាប់លួចយកកាតរបស់យើងទៅប្រើឬក៏អត់ឬក៏យើងចង់គេហៅថាចូលតាមអនឡាញតាមគេហទំព័រដូចជាគេហទំព័រ w3.1 អក្សរ identitytheft.gov ដើម្បីយើងកំងយកមកច្បាប់ណាពីរដ្ឋាភិបាលហ្នឹងគឺដើម្បីយកមកដើម្បីយើងអាចមើលពីប្រវត្តិរូបរបស់យើងនៅក្នុងហ្នឹងថាយើងធ្លាប់នៅទីណាកន្លែងណាជាមួយអ្នកណាមានធ្លាប់ទិញសម្បត្តិអីខ្លះមានកាតអីខ្លះវានៅក្នុងហ្នឹងទាំងអស់ចាយើងអាចកំងអាហ្នឹងមួយមកដើម្បីមើលដើម្បីចង់ដឹងថាតើមានអ្វីខុសពីធម្មតាឬក៏អត់ចាព្រោះវាមានថាមនុស្សជើងខូចច្រើនអញ្ចឹងយើងត្រូវតែឆែកមើលអស់ហ្នឹងណាឬក៏យើងចង់ឲ្យគេផ្ញើមកពីចូលគេហទំព័រមួយទៀតគេហៅថា www.1 socialsecurity.1 gov ចាគូខ្វែងពាក្យ statement ចាចាំខ្ញុំដាក់ link នៅខាងក្រោមឲ្យមើលដែរចាគឺ socialsecurity.gov/statement ចាដើម្បីយើងតាមដានមើលថាពីប្រវត្តិរូបរបស់យើងបានធ្វើអីខ្លះនៅទីណាកន្លែងណាមានកាតអីយើងជាពាក់អីធ្លាប់ទិញផ្ទះនៅកន្លែងណាទិញឡានម៉ាកអីគឺនៅក្នុងនោះទាំងអស់ចាហើយមិនត្រឹមតែប៉ុណ្ណោះចាំតិចទៀតខ្ញុំបន្ថែមនៅ link មួយទៀតដែរដើម្បីឲ្យបងប្អូនចូលទៅមើលបើសិនណាចង់ដឹងថាកាតបងប្អូនដែលបានធ្វើនឹងធ្វើនៅរដ្ឋណាខ្ញុំដឹងតែបងប្អូនដឹងថាខ្លួនឯងធ្វើកាតនឹងកន្លែងណាតែដើម្បីយើងចង់ដឹងមើលទៅកាតរបស់គេឯងណាគាត់ក៏លេខមើលទៅថាគេធ្វើកាតនឹងធ្វើនៅរដ្ឋណាអីរដ្ឋនេះយើងអាចមើលទៅតាម link ដែលខ្ញុំបញ្ចូលក្នុងទៅយើងនឹងអាចដឹងដែរចាដោយថាអ្នកដែលនៅបែកខាងកើតនៃសហរដ្ឋអាមេរិកគឺលេខគេចាប់ផ្ដើមពីលេខប្រមាណខាងជើងខាងត្បូងខាងលិចអីចឹងទៅលេខគេចាប់ផ្ដើមមកលេខប្រមាណនៃប្រមាណចាតាមតំបន់របស់យើងដែរណាអាចឆែកមើលអញ្ចឹងចាអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំមានចំណុចតែប៉ុណ្្នឹងដែលចង់ចែកចាយហើយបើសិនណាបងប្អូនមានចំណុចអ្វីសំខាន់ដែលចង់ឲ្យខ្ញុំជួយចែករំលែកសូមជួយ comment នៅខាងក្រោមចាហើយកុំភ្លេចជួយគ្រប់គ្រង channel របស់យើងផងព្រោះយើងថ្មីទៅចាប់ផ្ដើមចាអញ្ចឹងគ្រាន់តែជួយចុច like ហើយនិង subscribe ទៅដើម្បីនឹងបានទទួលនៅពេលខ្ញុំដាក់វីដេអូថ្មីចាបើសិនណាបងប្អូនគិតថាចំណុចទាំងអស់នេះវាមានសារៈសំខាន់សម្រាប់បងប្អូនគួរដឹងអីចឹងទៅសូមជួយចុច subscribe ផងហើយបើចុច subscribe នេះអត់មានអស់លុយអីទេយើងចុចទៅហើយគឺអត់មានអ្នកណាគេផ្ញើឲ្យយើងគ្រាន់តែចុចគាត់ឲ្យជាតំណែងថាពេលណាខ្ញុំដាក់វីដេអូថ្មីអាហ្នឹងគេឲ្យតំណែងយើងដឹងនៅតាមទូរស័ព្ទដៃយើងឬក៏អ៊ីមែលអីចឹងណាគេគ្រាន់តែ load ឲ្យយើងដឹងចឹងចាអញ្ចឹងអរគុណច្រើនជម្រាបលាសុខសប្បាយចាំជួបគ្នានៅវីដេអូក្រោយចា Hi, welcome back to my channel. Today I'm going to talk about this special card that everyone who lives here in America must have. And without this card, you cannot do anything at all. So this card has 9 digits number in which the government issued to the US citizens, the permanent residents, and temporary working residents and newborn have to apply for one as well. And so with that card, do you know which card I'm referring to? I'll tell you. This card is called the Social Security card. The Social Security number was created back in 1936. The reason for creating that number was to allow the businesses to track the workers' financial information in determining the Social Security retirement
benefits, entitlement levels. So this card enables the government's agency to identify you and all of your records. And with this card number, it allows a person to apply for a job, to obtain services under your name. For example, if you need to put service under your name for gas, electricity, water, things like that, you have to provide this card number so that they can do background check on you to see if you qualify for service or not, or if they require you to put a deposit down or not, if you have good credit history and owing and paying on time. They need you to verify this card number for that purpose. And also, if you want to let's just say buy a home, rent a home, lease a home, apartment, buy a car, lease a car, you need to provide the card number. Or if you need to apply for government assistance such as medical insurance, or let's just say you apply for a work social security disability, or a person who never worked but have some type of disability and need to apply for the money, you need to also provide that social security card number as well. And with the social security card, if you can also do a name change. If you want to do a name change, you can do so by going to court and fill out a form, entering the social security number. You can also do a name change and whatever fees that they are charging. This is not anything to do with during the time when you get your citizenship. This name change is nothing to do with that. This is separate name change that I'm referring to. So that's why it has great importance, because with this card, your identity is in this card. Okay, and I'll touch base a little bit more on that a little bit later. But just to let you know that this card has 9 digits. The first 3 digits, just by looking at it, a quick glance, for me personally, I can tell where that card was generated, meaning what state or what city you have your card, you got your social security card. And so the first 3 digits is called the area number. The second 2 sets is called the group number, and the last 4 digits are called the serial number. Now, the last 4 digits are the most important numbers of all the numbers on the card, because since I stated the first 3 digits is just identify where you got the card from based upon your address, zip code, where you live at the time when you apply for that card. So it doesn't have that much of a significance importance, but the last 4 does. But when you apply any places, you have to put all of the 9 digits. But when you do call to check on certain things, they don't care to ask you to provide the whole thing for security purposes as well. They only ask you to verify the last 4 digits. So the first importance of the last 4 digits, the first digit of the last 4 is called the EIN number, which means the employer identification number. The second digit is called the SSA, meaning the Social Security Administration office. And then the third digit is called the DHS, which is the Department of Homeland Security. And the last 4 digits is called or represent the DOS, the Department of State. So with this card, you should memorize it by heart. Create a song or something that allows you to remember
even though if the song doesn't make sense, as long as you are able to memorize it, then that's great. I don't recommend you carry the card with you, let alone the original, because just in case if you lose that card, you're a dead duck, because that card identify you. It is your identity. Everything about your life here in America is in that card. Okay. And also don't just easily share it with someone, meaning if you, for example, for those who doesn't speak English and need assistance from friends, family members, children to help apply for service, yes, you must provide them with that information, with that card number. But then at the same time, you're putting yourself at risk for them to steal your number and use it, to steal your identity. So it's hard, it's not a win-win situation because you need their help and you have to provide that number. Some situation you can trust them, some you can't. Because the reason why I press on that, because we have many situations in our Cambodian Khmer community that the son or daughter, for example, help a mother apply for service. And excuse me, a fly just landed on my nose. And let's say the daughter actually took it a step further by using the mother's information, such as her name, date of birth, her address, along with her social security number, to obtain a credit card under the mom's name. And so the mom's not aware of this. When the card came, the daughter used it, went on a shopping spree, and she didn't pay for the card. 25 days later, they sent the bill. Mom saw the bill. She didn't know what it is. She put it away. Month 2, same bill came. Mom saw it again. Don't know what it is. Shove it away. Third month 3, that same letter came. The mom got curious. So she opened the letter and she saw her name, but don't know what it was. So she took it to a friend to read the letter for her. So the friend told her that, oh, it's a credit card statement. Looks like you apply for this credit card and now you took it, went shopping. So now this is how much you owe, and this is the late fees and the interest. So the lady, she got furious because she said, how could I apply for anything since I don't speak English, I don't read, I don't write? I never apply for this. So the friend asked, well, anybody that you trust that has your information or your social security and all that? And she was trying to backtrack, and then she was thinking, oh, I had my daughter apply this and that for me. So then the friend said, well, ask your daughter. And the lady felt kind of offended, and she's like, my daughter wouldn't do such a thing. She's a good daughter. The friend said, well, I know, but just never know, just ask. So the lady came home and asked her daughter. She denied at first, and then later the mom kept pressing and kept feeling frustrated. So the daughter finally confessed, saying that yes, she did, she applied, and then she got the card. She went on a shopping spree because she needed some money, extra money, to shop and to do other things. And so then now they not just charge the amount that the shopping was, how much it costs. They charge an interest rate plus the late fee every
month that you don't pay, there's a $35 late fee. So this is 3 months worth of late fees plus interest and the total amount that was purchased. So now the lady has, a decision to make whether she will continue to pay or will pay for the bill or sue her daughter. It's really a tough decision to sue your daughter, because if she were to deny and call the credit card company and to deny that she did not apply for the card, that her daughter did, and that they will investigate the daughter and press charges if the mother allows. So it's, like I said, you just can't win, because you need help in one way, and then in return this thing happens to you. So it's just, it's hard even for me to say be careful. It's hard because if you have a need, you have a need, but these things can happen because with the social security number, your identity is in it. Just by running that number, they know exactly where you live, where you lived in the past, what kind of bank, your financial institution, how much money you have, who's your siblings, your family, all those critical information are in there. So if somebody has a hold of your number, they can steal your identity, they can become you, and that's tough because a lot of crimes happen that way, where somebody have a bad credit, owe back taxes or child support or whatnot, and then they didn't pay, and then now they want a clean identity. They steal other people's social security number and become that person to apply for a job, apply for service, to rent a home, buy a home, things like that. And then here, this innocent person sitting here have no clue what's going on. So that's tough. So how do you know if your social security number is being used? One of the way that you can tell is for those who speak English, read and write, you can either call the 1-877-438-4338, or you can go to their website, which is www.identitytheft.gov. That's IDENTITY, T's and Tom again, HEFT.gov, GOV. You can call or check the website and order a copy of your Social Security earnings and statement to see whether someone is using your Social Security number to get a job or avoid paying taxes. You can go to socialsecurity.gov/statement. So one or two of the website you can check and see. That's a benefit for those who speaks and read English, but for those who doesn't, then find someone who knows how to navigate these sites and check for you. So that's all the words that I want to share with you today about this important card. So I know we have this card in America, but I don't know any other country uses something similar or not to identify the individual or not. If your country does use a similar system, please comment below and let me know. And I hope you find this information helpful. And please help support our channel since we are new, to press the like and the subscribe button so that you can get future videos if this interests you. I thank you so much for watching and have a great day.